ចូលលោកស្រីទូរទស្សន៍និកជនជាទីគោរពលោកអ្នកកំពុងតែទេសនាកម្មវិធីព្រឹត្តិការណ៍សំខាន់ប្រចាំថ្ងៃរបស់អគ្គនាយកដ្ឋានទូតទូតជាតិកម្ពុជាដែលចូលដល់វគ្គទី3នេះដោយដែលនាងខ្ញុំបានសន្យាជូនគឺលោកអ្នកនឹងជួបជាមួយនឹងកញ្ញាលួយពុទ្ធាដែលជាអ្នករាយការណ៍ព័ត៌មានទូរទស្សន៍ជាតិកម្ពុជាប្រចាំនៅខេត្តពោធិ៍សាត់ដែលកញ្ញានឹងធ្វើបច្ចុប្បន្នភាពអំពីស្ថានភាពទូទៅនៃទឹកជំនន់ចាឬក៏ជំនន់ទ
ចាជំរាបសួរពិធីករទាំងពីររូបក៏ដូចជាក្រុមការងារទាំងអស់គ្នាចាចាអរគុណនៅពេលនេះចង់ដឹងថាពុទ្ធានៅទីតាំងណាដែរនៃខេត្តពោធិ៍សាត់ឬក៏នៅក្នុងស្ថានភាពជាមួយប្រជាពលរដ្ឋដែលកំពុងតែរងជន់ជោលិចដោយទឹកភ្លៀងនោះ ចាគឺសម្រាប់អាត្មានេះគឺមានខ្ញុំកំពុងតែនៅក្នុងស៊ីតយោដូចគ្នាអូចាចាចាអរគុណយ៉ាងម៉េចទៅពុទ្ធាឬថាខេត្តពោធិ៍សាត់រងជន់ទឹកភ្លៀងហ្នឹងខ្លាំងដែរសម្រាប់បន្ទាប់ពីក្រោយភ្ជុំបិណ្ឌហើយតែលិចនៅក្នុងស្រុកណាខ្លះហើយប្រជាពលរដ្ឋប្រហែលអ្នកដែលរងផលប៉ះពាល់ដោយសារតែបញ្ហានេះ ចាអរគុណថាតកតងដែលប្រជាពលរដ្ឋយើងក្នុងខេត្តពោធិ៍សាត់យើងទទួលរងផលប៉ះពាល់ពីចំនួនទឹកភ្លៀងក៏ដូចជាមានការមានសម្ពាធពីខ្យល់ព្យុះមួយចំនួនគេហៅថាខ្យល់ព្យុះនោះហ្នឹងគឺមានការប៉ះពាល់ដល់ខេត្តពោធិ៍សាត់យើងមួយចំនួនចាដូចជាសង្កាត់ស្វាយអាប់នោះគឺចំនួន 200 គ្រួសារហើយសង្កាត់ប្រៃនេះដូចជា256គ្រួសារចាគឺនៅមានជាបន្តទៀតចាគឺដូចជាសង្កាត់ទេព្រៃ200គ្រួសារហើយសង្កាត់រលី200គ្រួសារនិងសង្កាត់បន្ទាយដី200គ្រួសារហើយអ្វីដែលសំខាន់នោះគឺចាបាទអ្វីដែលសំខាន់នោះគឺបានទេថាមកដល់ពេលនេះតើចំនួនទឹកភ្លៀងនឹងមានស្ថានភាពបែបណាហើយបាទ ចាឃើញថាជាមួយនឹងចំនួនទឹកភ្លៀងថ្ងៃនេះគឺអត់មានភ្លៀងទេចាប៉ុន្តែគ្រាន់តែស្ទឹងពោធិ៍សាត់យើងគឺមានកម្ពស់ទឹកសម្រាប់ថ្ងៃនេះផ្ទាល់គឺ5ម៉ែត្រជាងចាយាយទៅគឺ5ម៉ែត្រ40ប្រាំចាហើយស្ទឹងកង្វាន់នោះគឺមានកម្ពស់4ម៉ែត្រជាងប៉ុន្តែដល់ពេលកម្ពស់ប្រកាសអាសន្នគឺប្រហែលជា6ម៉ែត្រចាស្ទឹងវាវែងបើស្ទឹងវាវែងវិញគឺមានកម្ពស់ប្រហែលជា1ម៉ែត្រជាងទេ ចាហើយដល់ពេលនៅខាងវាវិញគឺប្រកាសអាសន្នដល់10ម៉ែត្រដល់បើយើងប្រកាសអាសន្នបានចាហើយថ្ងៃនេះអត់មានភ្លៀងទេណាពុធាចាថ្ងៃនេះអត់មានភ្លៀងទេគឺមេឃស្រឡះល្អប៉ុន្តែគ្រាន់តែមិនស្រឡះប៉ុន្មានទេរៀងស្ទុំបើកថ្ងៃអញ្ចឹងទៅប៉ុន្តែយើងឃើញថាតកតងទឹកស្ទឹងពោធិ៍សាត់យើងគឺមានការស្រកជាងម្សិលមិញបន្តិចប៉ុន្តែគឺមានការបែកវាលទៅតាមភូមិឃុំរបស់ប្រជាពលរដ្ឋនីមួយៗតាមផ្ទះរបស់គាត់ទាំងអ
ហើយយើងឃើញថានេះគឺជាសកម្មភាពឯកឧត្តមលោកសហាដែលជាអភិបាលខេត្តពោធិ៍សាត់បានចុះជួប សូមអរគុណស្រីឯកឧត្តមមកខ្ញុំបាទចាសឯកឧត្តមមកខ្ញុំចាសប៉ុធីហេឡូឬទេចាចាលឺចាចាបងចង់ដឹងថាអញ្ចឹងរយៈពេលដែលមានទឹកចំនួននៅក្នុងខេត្តពោធិ៍សាត់ហ្នឹងដោយសារតែភ្លៀងធ្លាក់ជាប់គ្នាប៉ុន្មានថ្ងៃហ្នឹងឬក៏បង្ហៀរចេញពីដងស្ទឹងពោធិ៍សាត់ដែរ បើតាមខ្ញុំដឹងពីព័ត៌មានមួយចំនួនឃើញថាភ្លៀងនៅប៉ែកខាងលើគឺគេហៅថាស្រុកវាវែងខាងថ្មដាឬក៏ស្រុកភ្នំកវាងចាព្រោះថាតកតងតនឹងខាងហ្នឹងគឺភ្នាក់ច្រាស់គឺតំបន់ភ្នំអញ្ចឹងគឺមានភ្លៀងនៅម្ដងនឹងច្រើនហើយបានហូរធ្លាក់មកស្ទឹងពោធិ៍សាត់យើងចាដល់ពេលហូរធ្លាក់មកស្ទឹងពោធិ៍សាត់យើងមកដល់ទីរួមខេត្តពោធិ៍សាត់យើងអញ្ចឹងធ្វើឲ្យទឹកឡើងខ្លាំងមែនតែនសម្រាប់ទឹកស្ទឹងពោធិ៍ស
Wang đang sắp nôm cả vang. Buồn là khả năng cứ sầm bộ đào để đồng bọn nôm hay miên phliêng. Bỏ mang ngay cho kia nâng. Chẳng thuở sân phố sát những miên ca cao ơn tật chùm nôn lớn. Chà hay có miên ca bay viên lực theo chưa bỏ rõt mà chùm nôn tam khung không sắp đập ngay nâng. Chà. Nơi khả năng sản phẩm đài khai phố sát cầm phương tay rôn cửu đời xa chùm nôn tật phliêng ta ở nhà thô bẹp bón chì bì xe hay rõ tập báo khai miên vị thiên được cao với khá nơi khả năng ca chui đó chưa bỏ rõt bạn. ຈ້າເຄື່ອງຖ້າແຕກຕອງຕະນັງປັນຫານີ້ຄືອ້າຍອດໍາອະພິບາກຂາດຄືອ້າຍອດໍາມາທຸນນັ້ນບາດນັ້ນກົມປົງຕາຍດັກນ້ອມກຳລັງຈຸມເຮົາ
ក៏ដូចជាមានខាងយោធាខាងប៉ូលីសខាងពេអឹមក៏ដូចជាអភិបាលរខេតនិងប្រធានទីជំនាញខេតរបស់ពោធិ៍សាត់យើងនឹងគឺចុះអន្តរាគមន៍ជួយសង្គ្រោះនិងនាំយកស្បៀងមកចំនួនគឺតែចែកជូនពួកម៉ែបងប្អូនយើងដែលជួបបញ្ហាគ្រោះទឹកជំនន់នឹងគឺធ្ងន់ធ្ងរជាងគេចាអញ្ចឹងកន្លែងណាផ្ទះប្រជាជនដែលមានការជួបបញ្ហាទឹក ចំនួនធ្ងន់ធ្ងរគឺឯកឧត្តមតែងតែផ្ដល់ជាស្បៀងចាគឺមានការចែកអង្គក្នុងមួយគ្រួសារគឺចំនួនដូចជា25គីឡូក្រាមចាប៉ុន្តែឃើញថាកំពុងតែឃើញថាស្ថានភាពទឹកស្ទឹងយើងនៅស្រុកវាវែងនិងស្រុកភ្នំកវ៉ាយនឹងគឺក៏មានការស្រកចុះជាបណ្ដាបណ្ដាដែរចាចាកញ្ញាមានជ្រាបទេថាតើប្រជាពលរដ្ឋដែលទទួលរងគ្រោះធ្ងន់ធ្ងរដោយសារទឹកចំនួននេះប្រមាណគ្រួសារដែលទទួលបានអំណោយពីរដ្ឋបាលខេត្តបាទ និយាយទៅទាំងអស់គឺមានដូចជា7សង្កាត់អញ្ចឹងក្នុង7សង្កាត់នៅក្នុងក្រុងពោធិ៍សាត់យើងឲ្យតែគ្រួសារមួយណាដែលជួបបញ្ហាគ្រោះទឹកជំនន់ធ្ងន់ធ្ងរជាងគេគឺឯកឧត្តមអភិបាលខេត្តគាត់ផ្ដល់ជូនជាស្បៀងអាហារមួយចំនួនដល់គ្រួសារដែលជួបបញ្ហាទឹកធ្ងន់ធ្ងរជាងគេចាចាអរគុណចា ពុទ្ធិរហូតមកដល់ថ្ងៃនេះតើតាមានរបាយការណ៍ស្ដីអំពីការរងគ្រោះឬក៏បាត់បង់ជីវិតដោយសារតែបញ្ហានេះដែរឬទេតាមខ្ញុំដឹងព័ត៌មានឃើញថាតកតងទៅនឹងការបាត់បង់ជីវិតគឺអត់មានទេគ្រាន់តែថាខូចខាតផ្ទះសម្បែងប្រជាពលរដ្ឋយើងមួយចំនួនតូចហើយក៏ដូចជាមានការផលប៉ះពាល់ទៅលើដំណាំស្រូវគាត់ឬក៏បន្លែបង្ការផ្សេងៗក៏មួយចំនួនតូចដូចគ្នា ចាចាដល់ពេលប៉ះពាល់ដល់ទីរបស់ខេត្តពោធិ៍សាត់លោកធ្វើការយ៉ាងតាន់ពេលវេលាក្នុងការជួយសង្គ្រោះប្រជាពលរដ្ឋចានេះគឺជារូបភាពដងស្ទឹងពោធិ៍សាត់មែនទេពុទ្ធាចាឃើញថាបងហៀឡើងតែម្ដងណាចាកាលពីម្សិលមិញគឺឡើងខ្លាំងហៀតាមផ្លូវចាហៀចេញពីស្ទឹងគឺចូលតាមផ្លូវទីរំខែពោធិ៍សាត់ប៉ុន្តែគឺឯកឧត្តមអភិបាលខេត្ត លោកបានដឹកនាំកម្លាំងចម្រុះចុះអន្តរាគមន៍បានទាន់ពេលវេលាក្នុងការទប់ស្កាត់ទឹកហូរពីស្ទឹងចូលមកផ្ទះប្រជាពលរដ្ឋដែលមានផ្ទះលំនៅឋាននៅតាមបណ្ដោយស្ទឹងនីមួយៗចាហើយលោកក៏មានប្រតិភពអំណោយអាយដំអភិបាលនៃគណៈអភិបាលខេត្តលោកចុះអន្តរាគមន៍បានទាន់ពេលវេលាយ៉ាងដូចនេះតើប្រជាពលរដ្ឋមានការយល់ឃើញយ៉ាងណាក៏ដូចជាសម្ដែងនៅសេចក្តីសាទរយ៉ាងណាដែរបាទ ចាអរគុណថាទឹកចិត្តស្រឡាញ់អាយដំគឺកាន់តែលឹះលុបតែម្ដងចាគឺគាត់ចង់ឲ្យអាយដំនោះគឺនៅតែបន្តដឹកនាំខេត្តពោធិ៍សាត់យើងពីព្រោះថាជាមួយនឹងប្រជាពលរដ្ឋយើងទុកចាទុករូបអាយដំគឺជាឪពុកម្ដាយទី2ចាហើយមានការអរគុណហើយក៏មានការចុះជួយអន្តរាគមន៍អញ្ចឹងគាត់មានភាពសប្បាយរីករាយខ្លាំងបំផុត អញ្ចឹងនៅពេលដែលអាយដំដឹកនាំកម្លាំងចុះទៅទប់ស្កាត់តាមដងស្ទឹងនៅពេលដែលមានទឹកបង្ហៀតាមមាត់ផ្លូវនោះគឺមានឃើញថាមានការចូលរួមពីប្រជាពលរដ្ឋដូចគ្នាចាគាត់ចូលរួមយ៉ាងសកម្មក្នុងការទប់ស្កាត់ជាមួយនឹងអាយដំក៏ដូចជាអាជ្ញាធរដែនដីរបស់យើងទាំងអស់គ្នាដែរចាបាទចាកញ្ញាពុទ្ធិខ្ញុំចង់ដឹងបន្តិចថានៅពេលដែលមានចំនួនទឹកភ្លៀងយ៉ាងនេះតើសត្វចិញ្ចឹមរបស់បងប្អូនប្រជាពលរដ្ឋនឹងត្រ
quạt ở rùa rõn cứ riêp chom dô sạch trên châm bởi bọc quạt tặng ốc nha nâng cứ rộng lại anh tí tu mình sạch tập hiệp bạn tí tu lý cứ nâng là đồng bọn mà đông nà đáy đã ai thà tí tu lý bì tất chùm đồn đi bạn chà cứ nâng tam đôi chìa lùm lấy than quạt này môi đồ môi để mình tí tu pô chương kế quạt vô tài chong đôi chìa họ đôi cô của bầy ấy chẳng quạt vô tài chong nâng mà đông nà để mình tí tu lý sạch tập hiệp hay chúng cá bằng phụ ôn dư ẩn miền chẳng còn ai ở trong nơi một lưu mà chùm nôn dưới tư trong một lưu mà chùm nôn tôi tê bằng tay quạt ôn miền tư nà tư cứ còn quý mơ cao hô tư chùm mùi đang sát phi hẳn ở bọc quát thôi giờ ná cũng ai bác phô đọc chìa bà rốt đây công phô tài thuê đồng nào đừng chà ở con phụ thi bông trăng đằng chè bà sân miền bàn xa xu khang một trời ủ tụ này dùng tế bà sân ba chi mình miền phliêng không để dạp bê pi rư có bấy ngay đi ai đằng sọ tại bà sân chỉ miền phliêng dạng mạch đai tờ vì ai thông ngô chương môn rư có dạng đôi mạch đai ai xa xu đằng bì bộ đằng miền khang ủ tụ này dùng tế chà xong chùm miệp chôn bị thi co tèng bì rụt tha cư bàn xa xu khang lục bà thiên tì thôn thiên tật hái cư lục ba miệp bà xa thà bà sân chỉ thay đi cầm bông tài miên phliêng thuệ bật to bật to trôi chân cứ thuê ao cầm nào tất tam đong sừng nâng cứ miên ca lở chả cứ miên ca sọ tì
ប៉ុន្តែបើសិនជាថ្ងៃនេះឬក៏ថ្ងៃស្អែកគឺអត់មានភ្លៀងបានន័យថាទឹកនៅក្នុងស្ទឹងរបស់យើងនេះគឺមានការស្រកជាបណ្ដាបណ្ដាហើយចាអរគុណចំពោះដែលខ្ញុំទទួលបានចាចាយ៉ាងក្បោះក្បាយពីសំណាក់ពុទ្ធាដែលជាមន្ត្រីទូរទស្សន៍ជាតិកម្ពុជាប្រចាំនៅខេត្តពោធិ៍សាត់ចុងក្រោយចង់ឲ្យពុទ្ធាមានជាសារអ្វីផ្ដាំផ្ញើដល់ប្រជាពលរដ្ឋយើងនៅទូទាំងខេត្តពោធិ៍សាត់តែម្ដងឲ្យមានការប្រុងប្រយ័ត្នអំឡុងពេលដែលមានចំនួនទឹកភ្លៀងនេះចាចាសូមអរគុណពិធីករទាំងពីររូបគឺជាចុងក្រោយគឺនាងខ្ញុំក៏សូមជម្រាបជូនក៏ដូចជាមានការផ្ដាំផ្ញើទៅដល់ប្រជាពលរដ្ឋយើងគឺមានការប្រុងប្រយ័ត្នខ្ពស់មែនទែនជាមួយនឹងកូនចៅរបស់គាត់ហ្នឹងគឺកុំធ្វើប្រហែសឲ្យសោះត្រូវមើលការខុសត្រូវពួកគាត់ឲ្យបានខ្លាំងបំផុតចាគឺយើងការពារអាយុជីវិតហើយត្រូវរស់នៅស្អាតជាមួយនឹងការហូបទឹកឆ្អិនបាន 100% ទោះបីទឹកចំនួនហ្នឹងគឺមានការកើនក៏ដូចជាមានការកំពុងតែមានការជន់លិចផ្ទះប្រជាពលរដ្ឋមួយចំនួនក៏ដោយគឺមានការចាស់ប្រុងប្រយ័ត្នទាំងអស់គ្នាហើយសូមឲ្យបងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តពោធិ៍សាត់យើងគឺចូលរួមសហការជាមួយនឹងអាជ្ញាធរដែនដីនៅក្នុងការទប់ស្កាត់ការពារទឹកចំនួននៅតាមតំបន់នីមួយៗចាសូមអរគុណបាទសូមអរគុណកញ្ញាពុទ្ធាដែលបានធ្វើសេចក្តីរាយការណ៍អំពីស្ថានភាពទឹកចំនួននៅខាងខេត្តពោធិ៍សាត់បាទអរគុណច្រើនសូមជម្រាបលាជូនសូមជូនពរសុខភាពល្អសំណាងល្អបាទ